ប្រទីបព្រះបរមរាជវាំងព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលក្រសួងការពិជិតក្រសួងហត្ថីក្រសួងយុតិធធម៌ក្រសួងទេសចរនិងប្រទីបរាជធានីភ្នំពេញបុណ្យអុំទូកនេះឆ្នាំនេះត្រូវបានគេរំពឹងថានឹងមានភាពទេសចរក៏ដូចជាប្រជាពលរដ្ឋរាប់ម៉ឺននាក់ចូលរួមទស្សនាដោយផ្ទាល់